ក្នុងពិធីប្រកាសតែងតាំងឯកឧត្តមប៉ែនកុសលជាអភិបាលខេត្តត្បូងឃ្មុំនាឱកាសនោះឯកឧត្តមអភិសន្តិសរសុខាបានផ្ដល់អនុសាសន៍ឲ្យអភិបាលរាជធានីខេត្តតាក់ទៀងនិងគាំទ្រគម្រោងបង្កើតមណ្ឌលបន្សាបគ្រឿងញៀននារុសៀលថ្ងៃទី11ខែកក្កដាឆ្នាំ2024នេះឯកឧត្តមអភិសន្តិបណ្ឌិតសរសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានផ្ដល់អនុសាសន៍ឲ្យរដ្ឋបាលរាជធានីខេត្តទូទាំងប្រទេសយកចិត្តទុកដាក់តាក់ទាញនិងចូលរួមគាំទ្រគម្រោងវិនិយោគជាមួយវិស័យឯកជនដើម្បីបង្កើតមណ្ឌលព្យាបាលបន្សាបនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនប្រមុខក្រសួងមហាផ្ទៃក៏បានលើកឡើងចំចំឲ្យរដ្ឋបាលខេត្តត្បូងឃ្មុំពិនិត្យមើលទីតាំងដីសមរម្យរបស់ខេត្តយកធ្វើជាធ្នាក់បោះទុនជាមុនដើម្បីតាក់ទាញវិស័យឯកជនមកចូលរួមវិនិយោគក្នុងពិធីប្រកាសចូលកាន់មុខតំណែងឯកឧត្តមប៉ែនកុសលជាអភិបាលថ្មីនៃគណៈអភិបាលខេត្តត្បូងឃ្មុំឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានមានប្រសាសន៍ថាការវិនិយោគបង្កើតមណ្ឌលបន្សាបគ្រឿងញៀននេះនឹងពិបាកលេចចេញជារូបរាងណាស់ប្រសិនណាបណ្ឌិតវិនិយោគរំពឹងខ្ពស់តែលើប្រាក់ចំណេញនិងថែមទាំងមិនមានការសម្បទានគ្រប់គ្រងពីរដ្ឋប៉ុន្តែតាមរយៈរូបមន្តជួយគ្នាទៅវិញទៅមករវាងរដ្ឋបាលខេត្តអ្នកវិនិយោគនិងក្រុមហ៊ុននិងក្រុមគ្រួសារជនរងគ្រោះមណ្ឌលជាបន្តបន្ទាប់ត្រូវបានបង្កើតឡើងនិងដំណើរការដល់សប្តាហ៍ថ្ងៃបើតាមឯកឧត្តមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីការបង្កើតមណ្ឌលព្យាបាលបន្សាបនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនគឺជាការផ្ដល់ដំណោះស្រាយប្រកបដោយប្រសិទ្ធភាពដើម្បីស្រោចស្រង់និងសង្គ្រោះជនរងគ្រោះពីព្រោះយន្តការនេះមានភាគរយខ្ពស់បំផុតក្នុងការប្រែក្លាយជនរងគ្រោះឲ្យផ្ដាច់បានដោយជោគជ័យពីគ្រឿងញៀននិងថែមទាំងទទួលបានការអប់រំនិងបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដើម្បីប្រើប្រាស់និងប្រកបរបរចិញ្ចឹមជីវិតក្រោយពីការធ្វើសមាហរណ៍ចូលទៅក្នុងសហគមន៍វិញជាប់នឹងអនុសាសន៍ដោយបានបញ្ជាក់មកនេះឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានគូសបញ្ជាក់អំពីនិន្នាការនៃការជួញដូរគ្រឿងញៀនរបស់ពួកអក្រិតជនដែលកន្លងទៅសមត្ថកិច្ចបង្ក្រាបបានត្រឹមកម្រិតរាប់សិបគីឡូឬយ៉ាងហោចណាស់ត្រឹម100គីឡូប៉ុន្តែក្នុងរយៈពេលកន្លះឆ្នាំ2024នេះមានដល់ទៅជាង5000គីឡូរួចជាស្រេចខណៈមានជនរងគ្រោះដែលភាគច្រើនជាយុវជនតិចតួចនៅឡើយដែលបានស្ម័គ្រចិត្តនិងទទួលការជ្រោមជ្រែងពីក្រុមគ្រួសារដើម្បីទទួលសេវាព្យាបាលបន្សាបនិងស្ដារនីតិសម្បទាក្រៅពីប្រធានបទគ្រឿងញៀននិងមណ្ឌលបន្សាបពីវេទិកាអធិបតីនោះដែរឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានមានប្រសាសន៍ណែនាំទៅកាន់ឯកឧត្តមពិបាលខេត្តថ្មីយកចិត្តទុកដាក់ពង្រឹងសន្តិសុខតាមខ្សែបន្ទាត់ព្រំដែនជាពិសេសសេនាធិការការពារពរណភាពទឹកដីទប់ស្កាត់ឲ្យបាននៅការនាំចូលទំនិញមានគុណភាពដើម្បីការពារសុខុមាលភាពប្រជាពលរដ្ឋទប់ស្កាត់និងបង្ក្រាបគ្រប់ទម្រង់នៃអំពើជួញដូរមនុស្សពង្រឹងការអនុវត្តច្បាប់ចរាចរណ៍បង្ក្រាបបទល្មើសលបែងស៊ីសងខុសច្បាប់និងក្រុមក្មេងទំនើងឯកឧត្តមអភិសន្តិបណ្ឌិតក៏បានទទូចឲ្យឯកឧត្តមអភិបាលខេត្តថ្មីខិតខំប្រើប្រាស់ឲ្យបានគ្រប់វិធីសាស្ត្រដើម្បីគៀងគរគម្រោងវិនិយោគតម្លៃ5លានដុល្លារចុះដែលរាជរដ្ឋាភិបាលបានប្រគល់សិទ្ធិសម្រេចនិងខិតខំរៀបចំកែច្នៃបង្កើតកញ្ចប់ទេសចរថ្មីថ្មីបន្ថែមទៀតដើម្បីតាក់ទាញទេសចរក្នុងស្រុកជាមួយគ្នានេះរដ្ឋបាលខេត្តត្រូវធ្វើជាគំរូក្នុងការបណ្ដុះនិងបន្សាបនិងសាបព្រោះវប្បធម៌ស្អាតស្អំតម្លាភាពនិងគុណភាពនៃការអនុវត្តគម្រោងអភិវឌ្ឍនានាចាប់ពីថ្នាក់ខេត្តរហូតដល់ថ្នាក់ឃុំសង្កាត់ដូចជាការស្ថាបនាផ្លូវជាដើមក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានារស្តុកទំនិញឡានលើទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ